សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានរឿងរ៉ាវមួយទៀតហើយមកបកស្រាយចែកជូនទៅដល់បងប្អូនទាំងអស់គ្នាស្ដាប់កំសាន្តដែលរឿងរ៉ាវនេះនិយាយតាក់ទងទៅនឹងការតាមប្រមាញ់ព្រាយជ្រូកព្រៃដែលវាតែងតែសម្លាប់ទៅដល់អ្នកភូមិណាដែលចូលទៅក្នុងដែនដីរបស់វាចង់ដឹងថាសាច់រឿងនេះទៅជាយ៉ាងណាសូមស្ដាប់ការបកស្រាយរបស់ខ្ញុំដូចតទៅរឿងរ៉ាវនេះកើតឡើងនៅក្នុងខេត្តបាត់ដំបងនៅក្នុងស្រុកមួយនោះគឺមានប្រជាជនរស់នៅមិនសូវច្រើនប៉ុន្មានទេនៅក្នុងភូមិនេះអ្នកភូមិនៅតំបន់នេះប្រហែលជា30គ្រួសារអីហ្នឹងហើយអ្នកភូមិនេះទៀតសោតគាត់ប្រកបរបរធ្វើចំការក្រៅពីការធ្វើចំការពួកគាត់តែងតែទៅបរបាញ់សត្វអីចឹងទៅចំណែកឯអ្នកខ្លះទៀតក៏ទៅរកឃ្មុំអីចឹងទៅដើម្បីយកសាច់សត្វព្រៃទុកលក់ឲ្យអ្នកភូមិផ្សេងទៀតដែលពួកគាត់ត្រូវការអីចឹងទៅជារៀងរាល់ថ្ងៃព្រានព្រៃប្រហែលជា10នាក់ពួកគាត់តែងតែទៅបរបាញ់សត្វព្រៃបន្ទាប់ពីគាត់បរបាញ់សត្វព្រៃរួចហើយពួកគាត់ក៏បានយកសាច់សត្វព្រៃដែលបានពីការប្រមាញ់នេះមកជុំគ្នានៅផ្ទះរបស់លោកអ៊ំមេភូមិគឺតែងតែមានឈ្មួញដែលនៅស្រុកឆ្ងាយគេតែងតែមកទិញជារៀងរាល់ព្រឹកអីចឹងទៅតែវេលាព្រឹកមួយនោះគឺមិនមានឈ្មួញណាមកចាំទិញសាច់របស់គាត់ទៀតនោះទេថ្វីត្បិតតែភូមិរបស់ពួកគាត់តូចមែនក៏ប៉ុន្តែអ្នកភូមិរបស់ពួកគាត់ទាំងអស់គ្នាគឺស្រឡាញ់នឹងយកអាសាគ្នាណាស់ចំណែកឯអ្នកភូមិឆ្ងាយៗក៏តែងតែមកប្រស្រ័យតាក់ទងជាមួយអ្នកភូមិនេះជាហូរហែដែរដូចជាមានការជួញដូរនៅសត្វព្រៃនិងឃ្មុំដែលបានរកពីភពផរធម្មជាតិដែលបានពីការឡើងភ្នំអីចឹងទៅលុះថ្ងៃមួយនោះនៅក្នុងភូមិរបស់គាត់ពួកអ្នកភូមិបានរកសត្វព្រៃបានហើយក៏ប៉ុន្តែគឺមិនមានឈ្មួញណាចូលមកទិញនោះទេហើយពេលនោះអ្នកភូមិបានប្រាប់ពីដំណឹងនេះទៅដល់លោកអ៊ំមេភូមិហើយលោកអ៊ំមេភូមិនេះទឿនសោតគឺគាត់មានឈ្មោះថាលោកអ៊ំយ៉តអាយុរបស់គាត់ប្រហែលជាមិនសូវក្មេងប៉ុន្មាននោះទេគឺអាយុប្រហែលជា60ឆ្នាំអីហ្នឹងហើយគាត់គ្រប់គ្រងក្នុងភូមិនេះអស់រយៈពេលជាច្រើនឆ្នាំណាស់មកហើយពេលដែលអ្នកភូមិប្រាប់ពីដំណឹងដែលមិនមានឈ្មួញណាចូលមកទិញសាច់និងភពផរដែលបានមកពីក្នុងព្រៃដូចជារាល់ដងនោះទេហើយលោកអ៊ំក៏បានប្រាប់ទៅកាន់អ្នកភូមិវិញថាខ្ញុំក៏មិនទាន់ដឹងនៅរឿងនេះដែរគឺដោយសារតែមានឈ្មួញជាច្រើននៅក្នុងភូមិផ្សេងគេតែងតែមកទិញសាច់របស់ពួកយើងអញ្ចឹងក៏ប៉ុន្តែប៉ុន្មានថ្ងៃនេះគឺមិនមានអ្នកណាមកចូលមកទិញនៅក្នុងភូមិយើងនោះទេតែអ្នកទាំងអស់គ្នាទុកពេលឲ្យខ្ញុំបន្តិចសិនចាំខ្ញុំប្រើឲ្យអាចារ្យវាយកសាច់របស់អ្នកភូមិទៅលក់ហើយនឹងស៊ើបពីដំណឹងដែលឈ្មួញមិនហ៊ានចូលមកទិញនៅក្នុងភូមិយើងផងដែរចំណែកឯកូនចៅរបស់គាត់ដែលមានឈ្មោះថានីចាននេះក៏បានប្រមូលយកសាច់សត្វដែលអ្នកភូមិបានប្រមាញ់យកទៅដាក់នៅលើរទេះសេះរបស់គាត់ដើម្បីទៅលក់នៅឯភូមិឆ្ងាយពីភូមិរបស់គាត់បងច័ន្ទបានរៀបចំសាច់សត្វបានជាច្រើនក្បាលដាក់ចូលទៅក្នុងរទេះសេះរបស់គាត់ក៏បានបរទៅកាន់ភូមិផ្សេងមួយទៀតហើយភូមិនេះទៀតសោតក៏ជាភូមិដែលឈ្មួញតែងតែទិញសាច់របស់គាត់កាលពីថ្ងៃមុននេះឯងហើយចំណែកឯអ្នកខ្លះក៏បានជួយទិញ
សាច់សត្វព្រៃរបស់គាត់ទៅចំណែកឯអ្នកខ្លះទៀតក៏មិនបានជួយទិញសាច់របស់គាត់ដែរពេលដែលគាត់លក់សាច់នោះអស់ហើយគាត់ក៏បានត្រឡប់មកភូមិរបស់គាត់វិញក៏ឲ្យបានប្រាក់មួយចំនួនឲ្យទៅកាន់អ្នកភូមិហើយគាត់បាននិយាយទៅកាន់អ៊ំយត់ថាលោកអ៊ំខ្ញុំដឹងមូលហេតុហើយហេតុបានជាឈ្មួញមិនហ៊ានចូលមកភូមិរបស់យើងបែបនេះគឺដោយសារតែគេគិតថានៅក្នុងភូមិរបស់យើងនឹងគឺមានអ្នកចេះនៅអំពើអាបធ្មប់ហើយគេបាននិយាយទៀតថាភូមិរបស់យើងនេះអ្នកណាដែលមកទិញសាច់និងលក់ដូរនៅក្នុងភូមិរបស់យើងគេដែលទៅវិញអ្នកខ្លះក៏បានធ្លាក់ខ្លួនឈឺដោយមិនដឹងមូលហេតុដល់ពេលគេទៅរកគ្រូទាយមើលទៅគេនិយាយថាក្នុងភូមិរបស់យើងបានធ្វើអំពើទៅដល់អ្នកណាដែលមកទិញសាច់និងលក់ដូរនៅក្នុងភូមិយើងនេះឯងគ្រាន់តែឮបែបហ្នឹងហើយលោកអ៊ំយ៉តគាត់ពិតជាឆ្ងល់ខ្លាំងណាស់ទើបគាត់ឆាប់ឲ្យកូនចៅរបស់គាត់ដើម្បីស៊ើបនៅរឿងនេះចំណែកឯអ្នកភូមិរបស់គាត់តែងតែចូលទៅបាញ់សត្វព្រៃនឹងក្នុងព្រៃដូចសពមួយដងតែងតែចូលទៅក្នុងព្រៃមនុស្សគឺព្រៃនេះគឺជាព្រៃខាងលិចនេះឯងដែលគាត់ធ្លាប់តែដាក់អន្ទាក់ហើយគាត់ចូលទៅក្នុងព្រៃម្ដងនេះគឺវង្វេងហើយរកផ្លូវចេញមិនបាននោះទេអ្នកភូមិរបស់គាត់តែងតែបាត់ខ្លួនជាហោហាយអីចឹងទៅចាប់ពីថ្ងៃដែលអ្នកភូមិបាត់ខ្លួនមកអ្នកភូមិគឺខ្លាចរអាមិនហ៊ានចូលទៅក្នុងព្រៃខាងលិចនេះទៀតនោះទេហើយលោកអ៊ំយ៉តក៏បានធ្វើដំណើរទៅមើលព្រៃនោះដែរទើបគាត់ដឹងថាព្រៃនេះគឺមានគ្រូអាគមម្នាក់ដាក់អាឋានទៅលើព្រៃនេះដើម្បីគ្រប់គ្រងនៅព្រៃនេះក៏ប៉ុន្តែលោកអ៊ំមិនមានសមត្ថភាពក្នុងការដោះអាឋាននេះនោះទេពេលដែលគាត់ត្រឡប់មកផ្ទះវិញគាត់បានប្រាប់ទៅកាន់អ្នកភូមិគាត់ថាសូមកុំឲ្យចូលទៅខាងព្រៃខាងលិចនេះជាដាច់ខាតដោយសារតែព្រៃនេះគឺត្រូវបានគ្រូម្នាក់ដាក់អាគមបាត់ទៅហើយចំណែកឯអ្នកភូមិគ្រាន់តែឮបែបនេះពួកគាត់មានការផិតភ័យនិងព្រួយបារម្ភជាខ្លាំងគឺដោយសារតែពួកគាត់ទាំងអស់គ្នាគឺពឹងផ្អែកទៅលើការចូលព្រៃដើម្បីប្រមាញ់សត្វព្រៃចិញ្ចឹមជីវិតនិងរកឃ្មុំចិញ្ចឹមជីវិតអីហ្នឹងទៅប្រសិនបើព្រៃជាប់អាឋានបែបនេះពួកគាត់ប្រហែលជារស់នៅពិបាកហើយពេលនោះមានអ្នកភូមិម្នាក់រត់មកហើយអ្នកភូមិម្នាក់នោះក៏បាននិយាយទៅកាន់លោកអ៊ំយល់ថាគឺគាត់បានឃើញខ្ទមមួយនៅក្បែរនឹងព្រៃអាឋាននោះឯងហើយក៏មានលោកគ្រូម្នាក់នោះប្រហែលជាលោកគ្រូនឹងហើយដែលដាក់អាឋាននៅក្នុងព្រៃហើយក៏ឃើញថាលោកគ្រូនោះបានយករបស់អ្វីម្យ៉ាងទៅដាក់នៅក្បែរភូមិរបស់យើងហើយក៏ធ្វើពិធីរបស់គាត់ផងដែរខ្ញុំគិតថាប្រហែលជាលោកគ្រូនឹងហើយបានធ្វើអំពើមិនល្អទៅលើអ្នកភូមិរបស់យើងហើយពេលនោះលោកអ៊ំយ៉តគ្រាន់តែលើបែបនេះគាត់និងអ្នកភូមិក៏នាំគ្នាធ្វើដំណើរទៅកាន់ខ្ទមដែលថាមានលោកគ្រូនោះហើយពេលដែលពួកគាត់ទៅដល់ក្នុងព្រៃនោះក៏មិនបានឃើញលោកគ្រូនោះទេឃើញតែខ្ទមនិងអាសនៈរបស់គាត់នៅពេលដែលគាត់ឃើញបែបនេះអ្នកភូមិនោះក៏បាននិយាយថាគឺកាលពីម្សិលមិញខ្ញុំបានឃើញលោកគ្រូនោះនៅខ្ទមនេះច្បាស់ណាស់ក៏ប៉ុន្តែឥឡូវនេះប្រហែលជាលោកគ្រូនោះវាដឹងខ្លួនហើយមើលទៅប្រហែលជាវារត់ចូលទៅក្នុងព្រៃអាឋានបាត់ទៅហើយមិនឃើញលោកគ្រូនោះបែបនេះពួកគាត់និងអ្នកភូមិក៏នាំគ្នាត្រឡប់មកផ្ទះវិញនិយាយពីលោកអ៊ំសឿនហើយនិងលោកពូថនវិញពួកគាត់ទាំងពីរនាក់នេះ
គាត់បានធ្វើដំណើរត្រូវទៅព្យាបាលអ្នកជំងឺនៅឯភូមិឆ្ងាយពីភូមិរបស់គាត់ហើយពួកគាត់បានព្យាបាលអ្នកជំងឺរួចហើយពួកគាត់ក៏បានត្រឡប់មកវិញក៏ប៉ុន្តែនៅតាមផ្លូវវារៀងឆ្ងាយពេលនោះគាត់ក៏បានឆ្លងកាត់នៅភូមិរបស់លោកអ៊ំយ៉តនេះឯងដោយសារតែពេលនោះគឺជាពេលល្ងាចទៅហើយលោកអ៊ំសឿនបាននិយាយទៅកាន់លោកពូថនថាមេឃវារៀងល្ងាចទៅហើយប្រសិនបើពួកយើងធ្វើដំណើរទៅទៀតប្រហែលជាមកដល់ផ្ទះដែរឥឡូវនេះយើងគិតថាសុំផ្ទះរបស់អ្នកភូមិសម្រាប់មួយយប់សិនទៅចាំពេលព្រឹកស្អែកចាំបន្តដំណើរទៅទៀតគិតដូច្នេះហើយគាត់ក៏បានធ្វើដំណើរចូលទៅក្នុងភូមិរបស់លោកអ៊ំយ៉តនេះឯងពេលដែលចូលទៅក្នុងភូមិអ្នកភូមិខ្លះក៏បានសម្លឹងមើលគាត់គ្រប់គ្នាហើយអ្នកខ្លះទៀតក៏បានចូលទៅផ្ទះយ៉ាងលឿនអ្នកភូមិមើលមកគាត់ហាក់ដូចជាពួកគាត់ដូចជាសត្វចម្លែកអញ្ចឹងពេលនោះគាត់បានទៅដល់ផ្ទះរបស់លោកអ៊ំយ៉តហើយបានជម្រាបសួរទៅកាន់លោកអ៊ំយ៉តដើម្បីប្រាប់ពីដំណើរដើមតងហើយក៏បានសុំលោកអ៊ំយ៉តសម្រាប់ជំនួសមួយយប់អីចឹងទៅពេលនោះលោកអ៊ំយ៉តបាននិយាយបន្តថាមិនអីនោះទេសម្រាប់មួយយប់ឬក៏ពីរយប់ក៏មិនអីដែរឥឡូវនេះឆាប់នាំគ្នាទៅមុជទឹកសិនទៅនឹងហូបបាយជុំជាមួយនឹងខ្ញុំពូថនហើយនឹងលោកអ៊ំសឿនក៏បានចូលទៅងូតទឹកពេលដែលពួកគាត់ងូតទឹករួចរាល់ហើយពួកគាត់ទាំងពីរនាក់ក៏អង្គុយនៅខាងក្រោមផ្ទះជាមួយនឹងលោកអ៊ំសំពេលនោះប្រពន្ធរបស់លោកអ៊ំយ៉តគាត់ក៏លើកបាយនិងម្ហូបមកជូនពួកគាត់ពិសាពួកគាត់ទាំង3នាក់ពិសានៅក្នុងពេលនោះគឺមានម្ហូបជាច្រើនមានដូចជាសាច់មាន់ស្ងោរនិងសាច់សត្វអីអញ្ចឹងទៅពេលដែលពួកគាត់ពិសារួចហើយលោកអ៊ំសឿនក៏បាននិយាយទៅកាន់លោកអ៊ំយ៉តថាលោកបងតើភូមិរបងដូចជាស្ងប់ស្ងាត់ណាស់ចំណែកឯអ្នកភូមិពេលដែលខ្ញុំចូលមកដំបងមើលទៅអ្នកភូមិទាំងអស់នោះមើលមកខ្ញុំហាក់ដូចជាមនុស្សចម្លែកអញ្ចឹងខ្ញុំមិនដឹងអ្វីនោះទេលោកអ៊ំយ៉តបាននិយាយថាគឺដោយសារតែមិនមានអ្នកភូមិណាហ៊ានចូលមកភូមិនេះទេទើបអ្នកភូមិហាក់ដូចជារៀងប្លែកទើបបានជាអ្នកភូមិមើលពួកប្អូនបែបហ្នឹងតាំងពីមានរឿងចម្លែកមកគឺគេបាននិយាយថាអ្នកភូមិរបស់ខ្ញុំនេះគឺចេះនៅអំពើធ្វើអំពើទៅលើអ្នកភូមិណាដែលចូលមកលក់ដូរផលិតផលរបស់ពួកគេអីអញ្ចឹងទៅចំណែកឯអ្នកភូមិគឺគ្មានអ្នកណាដឹងរឿងនេះនោះទេគឺដោយសារតែមានលោកគ្រូម្នាក់បានដាក់អាថានទៅលើព្រៃនៅខាងលិចនេះដើម្បីគ្រប់គ្រងនៅព្រៃនោះឯងហើយបើសិនបើអ្នកណាដែលចូលទៅក្នុងព្រៃនោះគឺវង្វេងមិនអាចរកផ្លូវមកផ្ទះវិញបាននោះទេចំណែកឯអ្នកភូមិរបស់ខ្ញុំរាល់ថ្ងៃនេះពិតជាមានការពិបាកចិត្តជាខ្លាំងគឺដោយសារពួកគាត់ទាំងអស់គ្នាពឹងផ្អែកទៅលើការចូលព្រៃដើម្បីរកនៅសត្វព្រៃនិងរកឃ្មុំអីអញ្ចឹងទៅដើម្បីផ្គត់ផ្គង់ជីវភាពរបស់ពួកគាត់តែនៅពេលនេះចូលព្រៃគឺមានគ្រោះថ្នាក់បែបនេះអ្នកភូមិរបស់ខ្ញុំគឺមិនហ៊ានចូលព្រៃនោះទៀតឡើយលោកអ៊ំសឿនបាននិយាយថាបើអញ្ចឹងចុះលោកបងមិនរកវិធីកម្ចាត់លោកគ្រូនោះទេអីហើយពេលនោះដែរក៏មានអ្នកភូមិម្នាក់ក៏បានមកដល់ផ្ទះរបស់លោកអ៊ំយ៉តអ្នកភូមិនោះបាននិយាយថាលោកគ្រូនោះគឺបានស្លាប់ហើយគឺដោយសារតែលោកគ្រូនោះបានចូលទៅក្នុងព្រៃអាថ័ន្តរបស់ខ្លួនហើយព្រៃអាថ័ន្តនោះទៀតសោតក៏ធ្លាប់អ្នកភូមិបានធ្វើអន្ទាក់ដាក់ពីការពីមុនដែរហើយអន្ទាក់របស់អ្នកភូមិនោះទើបធ្វើឲ្យជាប់នៅសត្វ
ជ្រូកព្រៃចំនួន1ក្បាលខណៈពេលដែលជ្រូកព្រៃកំពុងតែចូលអន្ទាក់នោះលោកគ្រូនោះក៏បានធ្វើដំណើរចូលទៅដោះយកសត្វជ្រូកព្រៃនោះក៏ប៉ុន្តែពេលដែលគាត់កំពុងតែរៀបនឹងដោះសត្វជ្រូកព្រៃនោះក៏មានជ្រូកព្រៃបាមួយយ៉ាងធំមកបុកពីគាត់ពីក្រោយធ្វើឲ្យគាត់ប៉ើងខ្ទាតទៅក្នុងព្រៃបាត់ទៅប្រហែលជាពេលនោះគាត់ត្រូវរបួសហើយទើបគាត់មិនអាចតតាំងជាមួយនឹងជ្រូកព្រៃនោះបានជ្រូកប្តីនោះក៏ចាប់ផ្ដើមបោកបុកទៅលើលោកគ្រូនោះយ៉ាងខ្លាំងចំណែកឯខ្នាយរបស់វាបានចាក់ទៅលើលោកគ្រូនោះចំទ្រង់ជាច្រើនកន្លែងធ្វើឲ្យលោកគ្រូនោះស្លាប់នៅក្នុងពេលនោះទៅជ្រូកព្រៃនោះពិតជាមានកម្លាំងខ្លាំងមហិមាពិតមែនគឺដោយសារតាវាសងសឹកជូនទៅដល់គ្នាវាដែលជាប់អន្ទាក់នោះដោយវាគិតថាស្មានថាលោកគ្រូនេះគឺជាអ្នកដាក់អន្ទាក់ហើយមើលទៅវារត់បោកបុកលោកគ្រូនោះឲ្យស្លាប់ក្នុងពេលនោះអញ្ចឹងហើយសភាពទាំងប៉ុន្មាននេះគឺមើលឃើញអំពីបរិសម្នាក់ដែលបាននិយាយប្រាប់លោកអ៊ំនេះគឺពេលដែលគាត់ឃ្លាំមើលអន្ទាក់របស់គាត់ពីលើដើមឈើពេលដែលគាត់ដឹងថាលោកគ្រូនោះស្លាប់បែបនេះហើយគាត់ពិតជាត្រេកអរខ្លាំងណាស់ហើយពេលនោះបរិសនោះក៏បាននិយាយបន្តថារឿងគឺវាមិនបានចប់នោះទេលោកអ៊ំគឺដោយសារតែការពីម្សិលមិញនេះគឺមានបរិសម្នាក់គាត់រស់នៅក្នុងភូមិផ្សេងពីភូមិរបស់យើងហើយកំឡោះនោះទៀតសោតគឺជាកូនរបស់អ្នកមានប្រចាំភូមិម្នាក់បរិសម្នាក់នេះគាត់ចូលចិត្តដើរប្រមាញ់សត្វហើយគាត់ក៏បានចូលទៅក្នុងព្រៃឋាននោះបន្ទាប់មកទៀតក៏ត្រូវបានជ្រូកព្រៃនោះវាបុកហើយនឹងខំធ្វើឲ្យបរិសនោះស្លាប់នៅក្នុងព្រៃនោះទៅហើយក្រោយពីបរិសនោះបានស្លាប់ហើយឪពុករបស់បរិសនោះពិតជាមានការខឹងខ្លាំងណាស់ទៅដល់ជ្រូកព្រៃនោះដែលបានសម្លាប់កូនគាត់បែបនេះពេលនោះគាត់បានអញ្ជើញលោកគ្រូម្នាក់គឺលោកគ្រូមន្តអាគមម្នាក់ដើម្បីទៅកម្ចាត់ជ្រូកព្រៃនោះក៏ប៉ុន្តែជ្រូកព្រៃនេះតាំងពីបានសម្លាប់លោកគ្រូអាគមខ្មៅនោះមកជ្រូកព្រៃនោះប្រែក្លាយទៅជាព្រាយជ្រូកព្រៃបាត់ទៅហើយឥឡូវនេះគឺវាមានកម្លាំងខ្លាំងអស្ចារ្យមើលទៅក្រកកំភ្លើងល្មមគឺមិនអាចសម្លាប់វាបាននោះទេហើយលោកគ្រូម្នាក់ដែលឪពុករបស់កំឡោះនោះឲ្យទៅចាត់ការព្រាយជ្រូកព្រៃនោះក៏ត្រូវបានស្លាប់ផងដែរខណៈពេលដែលលោកគ្រូនោះធ្វើពិធីដើម្បីអន្តងហៅនៅជ្រូកព្រៃនោះមកដើម្បីសម្លាប់វាក៏ប៉ុន្តែជ្រូកព្រៃនោះនៅពេលថ្ងៃគឺវាមិនបង្ហាញខ្លួនទេលោកគ្រូនោះក៏រងចាំរហូតដល់ពេលយប់បន្តិចគាត់ក៏ធ្វើពិធីព័ទ្ធខ្សែសីមានៅកន្លែងដែលគាត់កំពុងតែអង្គុយនៅចាំជ្រូកព្រៃនោះមេឃក៏ចាប់ផ្ដើមងងឹតបន្តិចម្ដងខ្យល់ក៏ចាប់ផ្ដើមបក់ស្លឹកឈើនិងមានផ្សែងហុយៗចេញពីក្នុងព្រៃខណៈពេលដែលផ្សែងចេញពីក្នុងព្រៃក៏ឮសំឡេងពីក្នុងព្រៃបាននិយាយថាតើឯងមកនេះចង់កញ្ចាត់យើងមែនទេហើយឯងចង់ស្លាប់មែនទេហើយពេលនោះលោកគ្រូនោះក៏បានធ្វើពិធីរបស់គាត់សែបសោតនៅមន្តអាគមរបស់គាត់ទាំងអស់ហើយមួយសន្ទុះក្រោយមកក៏លេចនៅរូបរាងជ្រូកព្រៃមួយយ៉ាងធំហើយថែមមានស្រមោលខ្មៅនៅលើជ្រូកព្រៃនោះផងដែរចំណែកឯលោកគ្រូនោះពេលដែលឃើញទិដ្ឋភាពបែបហ្នឹងហើយគាត់ក៏បានបញ្ចេញនៅសត្វអាគមរបស់គាត់គឺជាក្របីអាគមរបស់គាត់ចាប់ផ្ដើមបោកបុកទៅលើជ្រូកព្រៃដ៏ធំនោះការប្រយុទ្ធរវាងជ្រូកព្រៃហើយនិងក្របីអាគមនោះចំណាយពេលប្រហែលជា2ម៉ោងក៏ប៉ុន្តែក្របីអាគមរបស់លោកគ្រូនោះគឺមិនអាចយកឈ្នះនៅជ្រូកព្រៃនេះបាននោះទេ
ដោយសារតែជ្រូកព្រៃនេះគឺវាត្រូវបានវិញ្ញាណលោកគ្រូនោះគ្រប់គ្រងទៅហើយគឺវិញ្ញាណដែលត្រូវបានជ្រូកព្រៃសម្លាប់កាលពីថ្ងៃមុននោះអញ្ចឹងហើយទើបឫទ្ធិអំណាចរបស់ជ្រូកព្រៃនោះកាន់តែខ្លាំងឡើងពេលនោះជ្រូកព្រៃនោះក៏បានប្រយុទ្ធជាមួយនឹងក្របីអាគមរបស់លោកគ្រូនោះជាបន្តបន្ទាប់ហើយក៏បានយកឈ្នះនៅក្របីអាគមរបស់លោកគ្រូនោះឲ្យស្លាប់នៅក្នុងពេលនោះទៅហើយជ្រូកព្រៃនោះក៏បានសួរទៅលោកគ្រូនោះថាតើឯងនៅសល់សារអាគមអ្វីទៀតឆាប់បញ្ចេញមកឲ្យអស់មកពេលនោះលោកគ្រូនោះក៏បានបញ្ចេញនៅសត្វខ្យាដំរីមួយបានសែបសោតនៅមុនអាគមរបស់គាត់បានលេចរូបរាងឡើងនៅខ្យាដំរីមៀតយ៉ាងធំមួយហើយវាក៏បានប្រយុទ្ធជាមួយនឹងជ្រូកព្រៃនោះការប្រយុទ្ធរវាងជ្រូកព្រៃដ៏ធំនិងខ្យាដំរីដ៏ធំនោះចំណាយពេលប្រហែលជា1ម៉ោងប៉ុន្តែខ្យាដំរីនេះក៏បានខំទៅលើជ្រូកព្រៃនោះដែរក៏ប៉ុន្តែខ្យាដំរីនេះមិនមែនជាដៃគូរបស់ជ្រូកព្រៃនោះទេហើយខ្យាដំរីនោះក៏បានដាច់ខ្លួនជាពីរហើយរលាយខ្លួននៅក្នុងពេលនោះទៅពេលដែលខ្យាដំរីត្រូវបានរលាយខ្លួននោះហើយគ្រូនោះក៏ចាប់ផ្ដើមមានការផិតភ័យជាខ្លាំងគឺដោយសារតែលោកគ្រូនោះមិនមាននៅសារអាគមអ្វីទប់ទល់ជាមួយនឹងជ្រូកព្រៃដ៏ធំនោះទៀតនោះទេពេលដែលជ្រូកព្រៃនោះដឹងថាលោកគ្រូនោះអស់ពិធីក្នុងការទប់ទល់នឹងខ្លួនហើយវាក៏បានបោកបុកទៅលើលោកគ្រូនោះទៅខ្នាយរបស់ជ្រូកព្រៃនេះទៀតសោតក៏បានចាក់ទៅលើដងខ្លួនរបស់លោកគ្រូនោះអស់ជាច្រើនដងធ្វើឲ្យលោកគ្រូនោះបានស្លាប់នៅក្នុងពេលនោះទៅហើយបន្ទាប់មកទៀតក៏មានអ្នកភូមិរបស់យើងម្នាក់គាត់ក៏បានទៅមើលអន្ទាក់របស់គាត់ពេលដែលគាត់ចូលទៅដងក្នុងព្រៃនោះក៏ហាក់ដូចជាមានភ្នែកមួយគូសម្លឹងមកគាត់អញ្ចឹងហើយមួយសន្ទុះក្រោយមកទៀតក៏មានផ្សែងហុយៗចេញពីក្នុងព្រៃបន្តិចម្ដងក៏ឮនៅសំឡេងបរិសម្នាក់និយាយថាឯងមកនេះគឺមករកសក្តីស្លាប់ហើយគ្រាន់តែឮសំឡេងបែបនេះបរិសនោះក៏លោតឡើងទៅលើដើមឈើយ៉ាងលឿនពេលដែលគាត់នៅលើដើមឈើនោះទៀតសោតគាត់ក៏បានមកសម្លឹងមកមើលខាងក្រោមក៏បានឃើញជ្រូកព្រៃមួយយ៉ាងធំហើយថែមទាំងមានស្រមោលខ្មៅនៅលើជ្រូកព្រៃនោះផងដែរគឺជាស្រមោលលោកគ្រូម្នាក់ដែលបានស្លាប់កាលពីថ្ងៃមុននោះជ្រូកព្រៃនោះក៏បានដើរក្រឡឹងនៅដើមឈើនេះហើយក៏បានបោកបុកដើមឈើនេះជាច្រើនដងផងដែរហើយជ្រូកព្រៃនោះក៏បាននិយាយថាគឺមកពីពួកឯងបានធ្វើឲ្យជ្រូកព្រៃជលធ្វើយើងស្លាប់បែបនេះប្រសិនបើពួកឯងមិនដាក់អន្ទាក់នោះទេគឺយើងមិនស្លាប់ដូចជាពេលនោះទេយើងត្រូវតែសងសឹកនឹងយកជីវិតរបស់ឯងហើយនឹងយកជីវិតទៅដល់អ្នកភូមិផ្សេងទៀតមិនឲ្យពួកវារួចខ្លួនជាដាច់ខាតបរិសនោះគ្រាន់តែលើបែបនេះហើយគាត់មានការផិតភ័យជាខ្លាំងគាត់បានត្រឹមតែមើលទៅជ្រូកព្រៃនោះពីខាងលើដើមឈើប៉ុណ្ណោះហើយគាត់មិនហ៊ានចុះមកទៀតនោះទេចំណែកឯជ្រូកព្រៃនោះការដែលឃើញគាត់នៅលើដើមឈើបែបនេះវាក៏រងចាំអស់ចំនួនប្រហែលជា 3-4 ម៉ោងក៏មិនឃើញបរិសនោះចុះមកបែបនេះវាក៏ចូលទៅក្នុងព្រៃបាត់ទៅពេលដែលបរិសនោះឃើញស្ថានភាពបែបរៀងស្ងប់ស្ងាត់បន្តិចហើយគាត់ក៏ចុះពីលើដើមឈើហើយសម្ដៅរត់មកផ្ទះយ៉ាងលឿន
ពេលដែលនិយាយដឹងរឿងនេះសពគ្រប់អស់ហើយលោកអ៊ំសឿនឲ្យអ៊ំសឿនហើយនឹងលោកអ៊ំយ៉តស្ដាប់រួចហើយលោកអ៊ំសឿនបាននិយាយថាបើអញ្ចឹងហើយពួកយើងត្រូវតែនាំគ្នាទៅកម្ចាត់ជ្រូកព្រៃនោះទៅបានប្រសិនបើពួកយើងទុកឲ្យវារស់នៅបែបនេះវានឹងអាចចូលមកសម្លាប់ទៅដល់អ្នកភូមិរបស់យើងថែមទៀតលោកអ៊ំយ៉តបាននិយាយថាសម្លាប់ចេះតែបានហើយក៏ប៉ុន្តែមិនដឹងថាអ្នកណាមានសមត្ថភាពក្នុងការសម្លាប់ជ្រូកព្រៃនេះដោយសារតែជ្រូកព្រៃនេះវាមិនមែនជាជ្រូកព្រៃធម្មតានោះទេគឺជាជ្រូកព្រៃដែលមានវិញ្ញាណសន្ធិដ្ឋពេលនោះលោកអ៊ំសឿនបាននិយាយថាមិនអីនោះទេលោកបងចាំខ្ញុំទៅជួយកម្ចាត់ជ្រូកព្រៃនេះបងទុកចិត្តលើខ្ញុំចុះពេលនោះលោកអ៊ំសឿននិយាយថាប្រសិនបើប្អូនទៅជួយកម្ចាត់បែបនេះគឺខ្ញុំសប្បាយចិត្តខ្លាំងណាស់ពេលដែលនិយាយចប់ពេលដែលនិយាយគ្នាចប់សពគ្រប់អស់ហើយពួកគាត់ក៏នាំគ្នាសម្រាកនៅក្នុងពេលនោះទៅលុះពេលព្រឹកឡើងលោកអ៊ំសឿនហើយនិងលោកពូថនក៏បានរៀបចំនៅសម្ភារៈគាត់មួយចំនួនមានទាំងកាំភ្លើងរបស់ប្រើប្រាស់មួយចំនួនទៀតផងពេលដែលគាត់រៀបចំនៅអីវ៉ាន់របស់គាត់សពគ្រប់ហើយលោកអ៊ំសឿនបាននិយាយថាសូមលំបងកុំប្រាប់ទៅដល់អ្នកភូមិណាឲ្យដឹងសោះកុំឲ្យអ្នកភូមិដឹងប្រហែលជាពួកគេនឹងទៅប្រមាញ់ជាមួយជើងហើយខ្ញុំមិនចង់ឲ្យអ្នកភូមិណាត្រូវជ្រូកព្រៃនោះសម្លាប់នោះទេដោយសារតែជ្រូកព្រៃនេះវាមានឫទ្ធិអំណាចខ្លាំងណាស់ប្រសិនបើជាអ្នកភូមិនឹងទៅប្រហែលជាអាចនឹងមានគ្រោះថ្នាក់ពេលដែលនិយាយចប់សពគ្រប់ហើយពួកគាត់ក៏បានធ្វើដំណើរទៅវេលាម៉ោងប្រហែលជា4ព្រឹកអីហ្នឹងនៅពេលព្រឹកដោយសារតែនៅក្នុងភូមិគឺមិនសូវមានមនុស្សណាងើបពីដំណេកនោះទេនៅពេលហ្នឹងចំណែកឯអ្នកខ្លះក៏ងើបចំណែកខ្លះទៀតក៏មិនទាន់ងើបអីចឹងទៅគាត់ក៏បានធ្វើដំណើរប្រហែលជាជិត1ថ្ងៃទើបទៅដល់ព្រៃនោះពេលដែលទៅដល់ព្រៃនោះហើយប្រហែលជាម៉ោង4ល្ងាចទៅហើយពេលនោះលោកអ៊ំសឿនបានប្រាប់ទៅកាន់លោកពូថនឲ្យរៀបចំកន្លែងដេកនិងរៀបចំនៅដាំបាយទុកគ្រាន់សម្រាប់ហូបនៅពេលល្ងាចនេះដោយសារតែពេលនេះវារៀងល្ងាចបន្តិចទៅហើយពេលនោះលោកអ៊ំយ៉តនិងលោកអ៊ំសឿនគាត់ក៏បានដើរទៅមើលភូមិសាស្ត្រនេះបន្តិចចង់ដឹងថាតើមានអ្វីខ្លះនិងមើលតាមដាននៅដានជើងរបស់ជ្រូកព្រៃនេះផងដែរពួកគាត់ទាំងពីរនាក់ក៏បានចូលទៅក្នុងព្រៃរៀងជ្រៅបន្តិចក៏បានឃើញនៅពពួកសាសពរបស់សត្វព្រៃមួយចំនួនពេលខ្លះក៏បានឃើញនៅឆ្អឹងខ្មោចដែលបានស្លាប់ផងដែរពួកគាត់ទាំងពីរនាក់គិតថាឆ្អឹងនេះប្រហែលជាឆ្អឹងរបស់អ្នកភូមិដែលបានបាត់ខ្លួនហើយមើលទៅដោយសារតែកាលពីមុនអ្នកភូមិចេះតែបាត់ខ្លួនអស់ជាច្រើនអ្នកដែរប្រហែលជាដោយសារតែជ្រូកព្រៃនេះវាខំនឹងបុកឲ្យស្លាប់ហើយមើលទៅពេលនោះលោកអ៊ំសឿនបាននិយាយទៅកាន់លោកអ៊ំយ៉តថាតាមខ្ញុំគិតទៅជ្រូកព្រៃនេះវាប្រហែលជានៅមិនសូវឆ្ងាយប៉ុន្មាននោះទេវាប្រហែលជានៅក្បែរយើងនេះឯងពេលដែលគាត់មើលស្ថានភាពនៅក្នុងព្រៃរួចហើយពួកគាត់ក៏នាំគ្នាត្រឡប់មកវិញពេលដែលត្រឡប់វិញគាត់ក៏បានឃើញនៅសត្វក្តាន់ងាយចំនួន1ហ្វូងដោយសារតែល្ងាចនេះមិនមានម្ហូបអាហារក្នុងការពិសាផងគាត់ក៏បានទាញកំភ្លើងបាញ់ទៅលើសត្វក្តាន់ងាយនោះធ្វើឲ្យវាស្លាប់នៅក្នុងពេលនោះចំនួន1ក្បាលពេលដែលសត្វក្តាន់ងាយនោះស្លាប់ហើយគាត់ក៏បានលើកយកសត្វក្តាន់ងាយនោះមកកន្លែងរបស់ពូថនវិញដើម្បីធ្វើវាទុកធ្វើម្ហូបនៅពេលល្ងាចនេះលោកពូថនហើយនិងលោកអ៊ំសឿនគាត់ក៏បានធ្វើសត្វ
ក្តាន់ថ្ងៃនេះរួចហើយនឹងអាំងហូបជុំគ្នានៅពេលល្ងាចនោះទៅពេលដែលហូបបាយហូបអីរួចហើយពួកគាត់ក៏ជជែកគ្នាខ្ញុំគិតថានៅក្នុងព្រៃនេះប្រហែលជាពេលថ្ងៃមានសត្វគ្រាន់បើក៏ប៉ុន្តែឥឡូវនេះមេឃរាងងងឹតបែបនេះមើលទៅក្នុងព្រៃស្ងាត់ជ្រងំដូចជាពពួកសត្វវារត់សងំអស់ទៅហើយសំបីតែសំឡេងពពួកសត្វយំអ្វីក៏មិនសូវមាននោះទេលោកអ៊ំយត់ក៏គាត់គិតអញ្ចឹងដែរពេលដែលពួកគាត់កំពុងតែហូបបាយនៅវេលានោះវារៀងយប់បន្តិចទៅហើយពេលនោះលោកអ៊ំសឿនក៏បាននិយាយទៅកាន់លោកពូថនថាឥឡូវនេះវារៀងល្ងាចបន្តិចទៅហើយប្រហែលជាយប់នឹងអាសត្វជ្រូកព្រៃនេះវានឹងចេញមកហើយអញ្ចឹងចាំនាំគ្នាពាត់ខ្សែសីមាទុកប៉ាពៀខ្លួនអំពីសត្វជ្រូកព្រៃនេះពេលដែលពួកគាត់ទាំង3នាក់នាំគ្នារៀបចំនៅខ្សែសីមារួចហើយនិងរៀបចំនៅរបស់របរមួយចំនួនហើយពួកគាត់ទាំង3នាក់ក៏នាំគ្នាអង្គុយក្នុងខ្សែសីមានេះដើម្បីធ្វើការអន្តងហៅនៅជ្រូកព្រៃនោះឲ្យវាចេញមកនឹងបានសម្លាប់វានៅក្នុងពេលនោះហើយពេលនោះលោកអ៊ំសឿនហើយនៅលោកពូថនបានសះសោតនមន្តអាគមរបស់គាត់ដើម្បីអន្តងនៅសត្វជ្រូកព្រៃនោះដើម្បីឲ្យវាចេញមកហើយខណៈពេលនោះមេឃក៏ចាប់ផ្ដើមងងឹតមានទាំងខ្យល់បក់បន្តិចម្ដងនិងមានផ្សែងហុយៗផងដែរហើយពេលនោះក៏បានឮសំឡេងបរិមម្នាក់និយាយថាតើឯងមកទីនេះដើម្បីកំចាត់យើងតើមែនទេឯងមករកសក្តីស្លាប់ហើយមើលទៅហើយពេលនេះគឺជាពេលចុងក្រោយរបស់ពួកឯងហើយពេលនោះក៏លេចនៅរូបរាងជ្រូកព្រៃមួយយ៉ាងធំហើយថែមទាំងមានស្រមោលពណ៌ខ្មៅមួយនៅលើជ្រូកព្រៃនោះទៀតផងគឺជាវិញ្ញាណរបស់លោកគ្រូមន្តអាគមខ្មៅនោះឃើញបែបនេះហើយលោកអ៊ំយត់គាត់ពិតជាមានការភ្ញាក់ផ្អើលខ្លាំងណាស់គឺដោយសារតែគាត់មិនដែលជួបនៅពពួកជ្រូកព្រៃណាដែលធំបែបនេះនោះទេហើយនឹងមានស្រមោលខ្មៅដូចជាមនុស្សនៅលើវាបែបនេះចំណែកឯលោកអ៊ំសឿនបាននិយាយទៅកាន់លោកអ៊ំយត់ថាសូមលបងនៅក្នុងខ្សែសីមានេះឲ្យស្ងៀមចុះក៏មានការស្លន់ស្លោឬខ្លាចទៅដល់ជ្រូកព្រៃនេះអីចាំខ្ញុំនឹងទៅចាត់ការវាឥឡូវនេះហើយលោកអ៊ំសឿនហើយនឹងលោកពូថនក៏បានលូកដៃចូលទៅក្នុងថង់យាមរបស់ពួកគាត់យកនៅសារគមរបស់ពួកគាត់ចេញមកគឺក្របីអាថ័ន្តនិងខ្លាគុំចេញពីក្នុងថង់យាមរបស់គាត់មកហើយសែបសូត្រនៅមន្តអាគមរបស់គាត់លេចឡើងនៅខ្លាគុំមួយហើយនឹងក្របីអាគមមួយយ៉ាងធំដើម្បីប្រយុទ្ធជាមួយនឹងជ្រូកព្រៃនោះចំណែកឯជ្រូកព្រៃនេះមៀតរបស់វាក៏មិនតូចនោះទេគឺមៀតរបស់វាគឺធំដូចជាសារគមរបស់គាត់ដែរការប្រយុទ្ធរវាងជ្រូកព្រៃហើយនឹងខ្លាគុំហើយនឹងក្របីអាថ័ន្តគាត់ក៏ចាប់ផ្ដើមផ្ទុះឡើងជ្រូកព្រៃបានយកខ្នាយរបស់វាបោបុកទៅលើក្របីអាគមធ្វើឲ្យក្របីអាគមនោះរបួសយ៉ាងខ្លាំងហើយបន្ទាប់មកទៀតវាក៏បានបោទៅបុកក្របីអាគមរបស់នោះធ្វើឲ្យក្របីអាគមរបស់លោកអ៊ំសឿនស្លាប់និងរលាយខ្លួននៅក្នុងពេលនោះទៅចំណែកឯខ្លាគុំរបស់លោកពូថនវិញក៏បានចូលទៅខំទៅលើជ្រូកព្រៃនោះផងដែរក៏ប៉ុន្តែជ្រូកព្រៃនេះវាមានមហិទ្ធិឫទ្ធិនិងកម្លាំងខ្លាំងអស្ចារ្យសូម្បីតែខ្លាគុំរបស់
លោកពូថនក៏ទប់មិនចង់ឈ្នះនៅជ្រូកព្រៃនេះដែរឃើញខ្លាគុំរបស់ពូថនរៀងអន់ខ្សោយកម្លាំងបែបនេះហើយលោកអ៊ំសឿនក៏បានប្រឡែងនៅខ្លាគុំរបស់គាត់ចំនួន1ក្បាលទៀតដើម្បីទៅប្រយុទ្ធតទល់ជាមួយនឹងជ្រូកព្រៃនោះពេលនោះជ្រូកព្រៃចំនួន1ក្បាលហើយនឹងខ្លាគុំចំនួន2ក្បាលធ្វើការប្រយុទ្ធគ្នាយ៉ាងខ្លាំងនិយាយរួមទៅគឺ2ទប់ទល់ជាមួយនឹង1ហើយបន្ទាប់មកទៀតខ្លាទាំងពីរក៏បានខំហែកទៅកាន់ជ្រូកព្រៃនោះធ្វើឲ្យវាស្លាប់នៅក្នុងពេលនោះទៅក្រោយពីជ្រូកព្រៃបានស្លាប់នៅពេលនោះក៏បានឃើញនៅភ្លើងពណ៌ក្រហមមួយចេញពីខ្លួនជ្រូកព្រៃនោះហើយឡើងទៅលើបាត់ទៅចំណែកឯខ្លាគុំទាំងពីរក៏បានចូលទៅក្នុងថងយាមរបស់លោកពូថនហើយនឹងលោកអ៊ំសឿនវិញចំណែកឯលោកអ៊ំយ៉តគាត់មិនដែលឃើញនៅទិដ្ឋភាពដ៏អស្ចារ្យនេះកាលពីមុននោះទេគាត់ពិតជាមានការសរសើរទៅដល់លោកអ៊ំសឿនហើយនឹងលោកពូថនខ្លាំងណាស់ដែលអាចកំចាត់នៅជ្រូកព្រៃនេះបានហើយពួកគាត់ទាំង3នាក់ក៏នាំគ្នាទៅហៅអ្នកភូមិដើម្បីមកមើលហើយនឹងសែងជ្រូកព្រៃនេះចូលទៅក្នុងភូមិអ្នកភូមិទាំងអស់គ្នាបានដឹងថាជ្រូកព្រៃនេះត្រូវបានសម្លាប់ហើយពួកគាត់ពិតជាមានការត្រេកអរនិងសប្បាយចិត្តជាខ្លាំងគាត់លែងព្រួយបារម្ភក្នុងការដើរព្រៃដូចពីមុនហើយចំណែកឯព្រៃដែលធ្លាប់តែជាប់អាថ័ន្តនោះក៏ត្រូវបានសាបរលាបផងដែរចំណែកឯលោកអ៊ំយ៉តហើយនឹងអ្នកភូមិទាំងអស់គ្នាបានធ្វើការអរគុណជាខ្លាំងទៅកាន់លោកអ៊ំសឿនហើយនឹងលោកពូថនផងដែរដែលជួយទៅដល់អ្នកភូមិរបស់គាត់ហើយលោកអ៊ំសឿនហើយនឹងលោកពូថនក៏បានលាអ្នកភូមិហើយនឹងអ៊ំយ៉តត្រឡប់ទៅផ្ទះរបស់គាត់វិញហើយរឿងយើងក៏សូមបញ្ចប់តែប៉ុណ្្នឹងដែរប្រសិនបើមានការនិយាយទៅលើសលួសខុសឆ្គងត្រង់ពាក្យសម្ដីត្រង់ណាសូមអភ័យទោសផងចុះសូមអរគុណជួបគ្នានៅវីដេអូក្រោយ